កទល់និងបច្ចុប្បន្នមិនសូវជាមានអ្នកដឹងទេថាចំនួនមុនយុវជននិងយុវនារីទាំងអស់សុទ្ធតែមានឈាមជ័រជាអ្នកក្លាហានស្រឡាញ់ជាតិមាតុភូមិនិងទឹកដីរហូតហ៊ានពលីជីវិតនៅក្នុងសង្គ្រាមការពារខ្មាំងឈ្លានពានគួរជាទីគោរពនិងលើកតម្កើងខ្លាំងមែនទែនកញ្ញាឌីបសវណ្ណដារ៉ាកើតនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ1951នៅសង្កាត់2ក្រុងភ្នំពេញជាសុភាពសិស្សនារីដែលនៅណាណាតែងតែកោតសរសើរមិនដាច់ពីមាត់លើកពីនេះទៅទៀតនាងចេះធ្វើឲ្យអ្នកផងស្រឡាញ់នាងជានារីដែលមិនចេះកាច់រៀងឆ្មាំងកន្ត្រាំងអ្វីឡើយនាងបានចូលសិក្សានៅវិទ្យាល័យសៀមរាបនៅថ្ងៃទី25ខែឧសភាឆ្នាំ1964នៅឆ្នាំ1968នាងបានប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សានៅវិទ្យាល័យសៀមរាបហើយបានបន្តសិក្សាមកទៀតមកទល់នឹងថ្ងៃដែលមានព្រឹត្តិការណ៍18មីនាឆ្នាំ1970កើតឡើងនៅក្នុងនោះកញ្ញាឌៀបសវណ្ណដារ៉ាត្រូវបានជាតិខ្មែរចំនួនមុនសម័យសង្គ្រាមឆ្នាំ70ឲ្យឈ្មោះថាជាវីរៈនារីក្លាហានដែលបានពលីជីវិតដោយកាន់កំភ្លើងការ៉ាប៊ីន M2 នៅការពារវិទ្យាល័យសៀមរាបជាមួយនឹងសិស្សានុសិស្សប្រមាណ7នាក់ពេលដែលយាកកងវាឆ្មក់កណ្ដាលអាត្រៀតនៅឆ្នាំ1970ក្រោយការសោកស្ដាយដ៏ធំធេងនៅវីរៈនារីមួយរូបនេះសពរបស់នាងត្រូវបានគេដង្ហែមកទីក្រុងភ្នំពេញរួចបូជានៅវិទ្យាល័យក្បាលខ្នល់ហើយសម្បីតែរដ្ឋាភិបាលរបបលន់នល់ក៏បំរុងនឹងបញ្ចេញក្រដាសប្រាក់1000រៀលដែលមានរូបនាងក្នុងវ័យជំទង់ដើម្បីរំលឹកដល់វីរភាពរបស់នាងតែកាលនោះខាងសហរដ្ឋអាមេរិកបានហាមការបញ្ចេញក្រដាសប្រាក់នេះដើម្បីការពារអតិផរណាកុំឲ្យធន់ធ្ងរពេកតែក្រដាសប្រាក់នេះក៏បានបោះពុំបានសម្រេចនឹងចាយវាយបាននៅក្នុងឆ្នាំ1975វិញដោយសារគុណបំណាច់របស់នាងពលីកម្មចម្ពោះជាតិរដ្ឋាភិបាលសម័យសាធារណរដ្ឋខ្មែរបានដាក់ឈ្មោះវិថីមួយនៅក្នុងក្រុងភ្នំពេញថាជាឌៀបសវណ្ណដារ៉ាផ្លូវទូចមួយនេះជាប់នឹងវិជាស្ថានវិក្រិតការពារជាតិនិងគរុកោសលខាងជើងជាផ្លូវជាប់រវាងផ្លូវប៉ាស្ទ័រនិងមហាវិថីព្រះនរោត្តមជិតវិមានឯករាជ្យសព្វថ្ងៃ។